ចា៎នេះខ្ញុំធីតាសូមគោរពនិងសូមជម្រាបសួរដល់ទូរទស្សនិកជនដែលកំពុងតែតាមដានទស្សនានៅការផ្សាយផ្ទាល់ពីកម្មវិធី Top Mall VD ដែលកំពុងផ្សាយតាមរយៈទំព័រ Facebook vdhotnews.com ទាំងអស់ជាទីគោរពនិងជាទីនឹករលឹកពីចម្ងាយចាប់វេលមកជួបគ្នាជាថ្មីនៅក្នុងការផ្សាយផ្ទាល់នេះដែលលោកអ្នកជួបជាមួយនឹងនាងខ្ញុំធីតាជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះកម្មវិធី Top Mall VD គឺយើងធ្វើការផ្សាយផ្ទាល់នៅក្នុងឆ្នាំថ្មីនេះគឺ3លើកក្នុងមួយសប្តាហ៍គឺនៅរៀងរាល់ថ្ងៃច័ន្ទថ្ងៃពុធនឹងថ្ងៃសុខហើយនៅរៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃសុខគឺយើងផ្សាយផ្ទាល់នៅម៉ោង2ដល់ម៉ោង3រសៀលសម្រាប់ថ្ងៃពុធនេះគឺយើងធ្វើការផ្សាយនៅម៉ោង9ដល់ម៉ោង10ព្រឹកហើយថ្ងៃនេះនេះខ្ញុំជំនួសឲ្យលោកស្រីសុភ័ក្រដែលលោកមានភារកិច្ចហើយនេះខ្ញុំមានតួនាទីនៅក្នុងការជួយសម្របសម្រួលកម្មវិធីនេះជំនួសលោកស្រីសុភ័ក្រថ្ងៃនេះដូចសពមួយដងដែរលោកអ្នកអាចនឹងអញ្ជើញចូលរួមជាមួយនឹងកម្មវិធីរបស់យើងដោយធ្វើការពិភាក្សាទៅលើប្រធានបទនយាយអំពីការវិលចូលឆាកនយោបាយរបស់អតីតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិចា៎ហើយសូមជម្រាបផងដែរថានៅក្នុងបន្ទប់ផ្សាយយើងមានពាក្យគ្មិនពីររូបហើយនៅខាងក្រៅគឺយើងមានភ្ជាប់ពាក្យគ្មិនតាមរយៈប្រព័ន្ធ Skype មួយរូបផងដែរពាក្យគ្មិនទី1យើងមានលោកបណ្ឌិតមីនីដែលជាអ្នកស្រាវជ្រាវពីការអភិវឌ្ឍសង្គមចាស់លោកមានវត្តមាននៅក្នុងបន្ទប់ផ្សាយហើយចាស់សូមជម្រាបសួរលោកបណ្ឌិតមីនីចាស់ចាស់ទី2គឺយើងមានលោកកនសវាងដែលជាអ្នកសម្របសម្រួលផ្នែកអង្កេតនៃអង្គការ Confrel ចាស់សូមជម្រាបសួរចាស់ទី3គឺយើងមានលោកកឹមសុខដែលជាអ្នកឃ្លាំមើលបញ្ហាសង្គមនិងនយោបាយដែលយើងកំពុងតែភ្ជាប់លោកតាមរយៈប្រព័ន្ធ Skype ចាស់ជម្រាបសួរលោកកឹមសុខចាស់ជម្រាបសួរលោកកឹមសុខអាឡូជំរាបសួរចាស្ដាប់ខ្ញុំឮទេខ្ញុំស្ដាប់ឮចាស្ដាប់ខ្ញុំឮទេសូមអធិស្ឋានទើបតែស្ដាប់ឮលោកទទួលសំឡេងពីខាងការផ្សាយផ្ទាល់នៃកម្មវិធីរបស់យើងច្បាស់ទេចាខ្ញុំឮច្បាស់ខ្ញុំឮច្បាស់ចាអរគុណទូរទស្សនិកជនជាទីមេត្រីនៅក្នុងការពិភាក្សានេះលោកអ្នកនៅតែមានឱកាសនៅក្នុងការចូលរួមតាមរយៈ comment តាមទំព័រ Facebook vdhotnews.com ឬមួយក៏លោកអ្នកអាចនឹងចូលរួមតាមរយៈប្រព័ន្ធទូរស័ព្ទដែលមានពីរប្រព័ន្ធដែលក្រុមការងារយើងគឺព្យាយាមត្រៀមរួចជាស្រេចនៅក្នុងការទទួលការទូរស័ព្ទចូលរបស់លោកអ្នកប៉ុន្តែសូមម្យ៉ាងការចូលរួមរបស់លោកអ្នកគឺប្រកបដោយសីលធម៌ខ្ពស់មានការទទួលខុសត្រូវហាមប្រើពាក្យពេចន៍អសុរោះដែលធ្វើឲ្យប៉ះពាល់ទៅដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់អ្នកដទៃហើយហាមប៉ះពាល់ទៅដល់អង្គព្រះមហាក្សត្រដែលច្បាប់កម្ពុជាបានហាមហើយសូមបញ្ជាក់ផងដែរថារាល់ទស្សនមតិយោបល់របស់វាគ្មិននិងអ្នកចូលរួមនៅក្នុងកម្មវិធីនេះគឺមិនឆ្លុះបញ្ចាំងអំពីទស្សនៈរបស់ VOD ឡើយចា៎ទូរទស្សនិកជនជាទីមេត្រីកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017គឺតុលាការកំពូលបានសម្រេចរំលាយគណៈបក្សសង្គ្រោះជាតិចោលតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃនិងហាមឃាត់ថ្នាក់ដឹកនាំជាន់ខ្ពស់របស់គណៈបក្សនេះចំនួន118រូបមិនឲ្យធ្វើនយោបាយចាស់ហើយលោកអ្នកប្រហែលជាបានជ្រាបហើយថាការហាមនោះគឺរយៈពេល5ឆ្នាំក៏ប៉ុន្តែមកដល់ចុងឆ្នាំ2018នេះសភាឯកបកដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាបែរជាខ្នះខ្នែងក្នុងការរកវិធីដើម្បីផ្ដល់លទ្ធភាពទៅដល់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំង118ហ្នឹងឲ្យមានសិទ្ធិវិលមកធ្វើនយោបាយវិញដោយធ្វើវិសោធនកម្មមាត្រា45ថ្មីស្ទួននៃច្បាប់ស្តីអំពីគណៈបកនយោបាយ
ដែលច្បាប់នេះគឺផ្ដល់អំណាចទៅដល់នាយករដ្ឋមន្ត្រីនិងក្រសួងមហាផ្ទៃនៅក្នុងការផ្ដល់នីតិសម្បទាឡើងវិញសម្រាប់អ្នកនយោបាយដែលត្រូវបានហាមឃាត់អំពីសកម្មភាពនយោបាយហើយត្រូវដាក់ពាក្យស្នើសុំជាលក្ខណៈបុគ្គលទៅវិញចាហើយថ្ងៃនេះក៏ចង់ដឹងផងដែរអំពីទស្សនៈរបស់វាគ្មិននៅក្នុងកម្មវិធីរបស់យើងថាតើវាគ្មិនយល់ឃើញដូចម្តេចចំពោះការវិវត្តថ្មីថ្មីជុំវិញទៅនឹងការធ្វើវិសោធនកម្មនៃច្បាប់ស្តីអំពីគណៈបកនយោបាយនេះចា៎នេះខ្ញុំសូមពីខាងលោកកឹមសុខតើលោកស្ដាប់ពីខាងនេះខ្ញុំច្បាស់ទេហើយលោកមានយោបល់យ៉ាងម៉េចជុំវិញទៅនឹងការវិវត្តនៃការធ្វើវិសោធនកម្មនេះចា៎សូមអញ្ជើញលោកកឹមសុខមុនចា៎ស្ដាប់ខ្ញុំច្បាស់ទេចាសូមអញ្ជើញលោកចាបាទវិសោធនកម្មច្បាប់គណៈបកនយោបាយនេះបើយើងមើលជាយុទ្ធសាស្ត្របំបែកគណៈបកសង្គ្រោះជាតិដោយលោកហ៊ុនសែនទេហើយចំណុចមួយទៀតគឺដើម្បីបន្លំផ្នែកសហគមន៍អន្តរជាតិគោលដៅទី1គោលដៅរបស់លោកហ៊ុនសែនមិនបោះបង់ដាច់ខាតគឺការបំបែកគណៈបកសង្គ្រោះជាតិពីព្រោះបើគណៈបកសង្គ្រោះជាតិនៅតែខ្លាំងនឹងរឿងមួយនោះវាជាការប៉ះពាល់ទៅដល់អធិបុលអំណាចនៃគណៈបកប្រជាជនកម្ពុជាហើយបើមានការបោះឆ្នោតត្រឹមត្រូវគណៈបកប្រជាជនកម្ពុជាភាគច្រើនលើសលុបណាស់នឹងអាចបាត់អំណាចដូច្នេះជាដំណើរពីដើមរហូតមកលោកហ៊ុនសែនតាំងពីវប្បធម៌សន្តិនិររហូតមកដល់ដំណាក់កាលចុងក្រោយគឺការចាត់លោកកឹមសុខាដាក់គុកហើយរកយុទ្ធវិធីក្នុងការមិនឲ្យលោកសំរងស៊ីនៅក្នុងស្រុកជាដើមគឺជាយុទ្ធសាស្ត្របំបែកក្បាលម៉ាស៊ីននៃគណៈបកសង្គ្រោះជាតិហើយយើងពិនិត្យមើលថាចុងក្រោយនៅពេលដែលចាប់ហែកលោកសំរងស៊ីនិងលោកកឹមសុខាម្នាក់នៅក្នុងស្រុកត្រូវចាប់ដាក់គុកម្នាក់នៅក្រៅប្រទេសប៉ុណ្ណឹងហើយស្មារតីរួមរងមិនបាក់ស្រុតទៀតដូច្នេះគេរំលាយគណៈបកសង្គ្រោះជាតិចោលការរំលាយគណៈបកសង្គ្រោះជាតិគឺជាការផ្សំរបស់លោកហ៊ុនសែនដើម្បីពិនិត្យមើលថាមានការរំពឹងថាក្រោយពេលរំលាយនោះគណៈបកសង្គ្រោះជាតិនឹងអាចសាបសូន្យពីព្រោះអត់មានបាក់បែកខ្ញែកគ្នាក៏ប៉ុន្តែកម្លាំងស្មារតីនយោបាយរបស់គណៈបកសង្គ្រោះជាតិនៅតែខ្លាំងហើយអ្វីដែលលោកហ៊ុនសែនរំពឹងទុកវាទៅជាបរាជ័យដូច្នេះមានតែត្រូវបំបែកស្មារតីនៃគណៈបកសង្គ្រោះជាតិឲ្យខ្ទេចខ្ទាំថែមទៀតតាមរយៈការធ្វើច្បាប់ហ្នឹងឯងគឺច្បាប់សំទុះធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយនេះយើងពិនិត្យមើលគេឲ្យម្នាក់ម្ដងដើម្បីទៅសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែននេះមានន័យច្បាស់ណាស់ថាគេចាប់ហែកម្ដងមួយហើយឲ្យម្នាក់ម្ដងទៅសុំសិទ្ធិហ្នឹងគឺជាឱកាសដែលគេប្រើវិធីដើម្បីលួងលោមឬទិញទឹកចិត្តបានប៉ុន្តែខ្ញុំមិនចោទថាគេអាចទិញទឹកចិត្តបានទេពីព្រោះមកដល់ពេលនេះឃើញមានថ្នាក់ដឹកនាំភាគច្រើនបង្ហាញចំហថាមិនសុំសិទ្ធិធ្វើនយោបាយពីលោកហ៊ុនសែនទេក៏ប៉ុន្តែអ្វីដែលជាយុទ្ធសាស្ត្ររបស់លោកហ៊ុនសែនគឺគាត់ធ្លាប់ធ្វើបានជោគជ័យទៅលើគណៈបកហ្វុនស៊ិនប៉ិចគាត់ទិញមន្ត្រីគណៈបកហ្វុនស៊ិនប៉ិចបានម្ដងមួយដើម្បីអនុវត្តយុទ្ធសាស្ត្រនយោបាយរបស់គាត់
ប៉ុន្តែចំណុចដែលលោកហ៊ុនសែនពិបាកក្នុងការរំលាយគណៈបកសង្គ្រោះជាតិឬបំបាក់គណៈបកសង្គ្រោះជាតិនៅពេលនេះដោយសារតែគាត់បំបែកហើយហើយជំហររឿងមួយរបស់គណៈបកសង្គ្រោះជាតិផងបូកនឹងមន្ត្រីនៅក្នុងគណៈបកសង្គ្រោះជាតិមានមេរៀនពីហ៊ុនសែនពេជ្រដែលគេរំលាយនោះផងដែលគេទិញទឹកចិត្តបានហើយមានវាសនាមិនល្អនោះផងដូច្នេះចា៎សូមអធិស្ឋានដោយសារតែសំឡេងបាត់បាត់ទៅហើយដោយសារតែប្រព័ន្ធអ៊ីនធឺណិតប្រហែលជាមានបញ្ហារអរអួលនេះខ្ញុំសូមបង្វែរសំណួរមកកាន់វិក្មិននៅក្នុងបន្ទប់ផ្សាយវិញចង់ដឹងពីទស្សនៈរបស់វិក្មិននៅក្នុងបន្ទប់ផ្សាយថាតើមានមូលហេតុអ្វីនៅពីក្រោយការធ្វើវិសោធនកម្មដែលបើកច្រកឲ្យថ្នាក់ដឹកនាំអតីតថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិវិលចូលធ្វើនយោបាយវិញដែលកាលពីមុនហ្នឹងគឺត្រូវបានដាក់បំរាមដោយការធ្វើវិសោធនកម្មច្បាប់គណៈបក្សនយោបាយនេះផងដែរចាសសូមអញ្ជើញលោកបណ្ឌិតមាសនេះមុនចាសបាទសូមជម្រាបសួរបាទបើសិនជាយើងមើលនៅក្នុងមូលហេតុដែលនៅពីក្រោយការធ្វើវិសោធនកម្មច្បាប់នេះយើងដឹងហើយថាក្រោយពីមានការរំលាយគណៈបក្សសង្គ្រោះជាតិហើយដាក់មន្ត្រីសង្គ្រោះជាតិឲ្យនៅក្រៅឆាកនយោបាយនោះយើងឃើញថាកម្ពុជាបានចាប់ផ្ដើមទទួលរងនៅការរិះគន់ផងពមៀនផងពមៀនដាក់ទណ្ឌកម្មទាំងតនកម្មធំទាំងតូចទាំងបុគ្គលបាទអញ្ចឹងទាំងអស់ហ្នឹងវាសិតតែជាបច្ច័យមួយដែលធ្វើឲ្យរដ្ឋាភិបាលត្រូវតែពិចារណាឡើងវិញថាតើត្រូវដោះស្រាយឬក៏បញ្ជៀសនៅវិបត្តិហ្នឹងដោយរបៀបណាបាទនេះជារឿងទី1រឿងទី2ទៀតគឺមូលហេតុនៃការធ្វើពិសោធនកម្មច្បាប់នេះបើយើងមើលទៅគឺមានរឿងពីរដែលបន្ទងប្រទះគ្នាមកដល់ពេលនេះគឺការចោទប្រកាន់គ្នាទៅវិញទៅមកថាតើករណីនៃការរំលាយសង្គ្រោះជាតិឬការបំបត្តិសិទ្ធិឬក៏បំបត្តិសិទ្ធិមិនឲ្យមន្ត្រី118នាក់ធ្វើការនោះវាជារឿងច្បាប់ផ្លូវច្បាប់ឬក៏វាជារឿងនយោបាយចា៎បាទអញ្ចឹងខាងគណៈបកកណ្ដាលអំណាចគឺយើងដឹងស្រាប់ហើយថាគាត់អះអាងគឺមានតែមួយទេគឺថាការរំលាយសង្គ្រោះជាតិនេះវាជារឿងច្បាប់អញ្ចឹងនៅពេលដែលត្រូវការធ្វើការផ្លាស់ប្ដូរនៅជំហររបស់ខ្លួននៅពេលណាមួយនោះគឺគណៈបកកណ្ដាលអំណាចត្រូវតែវិលទៅយកពាក្យថារឿងរំលាយសង្គ្រោះជាតិជារឿងច្បាប់អញ្ចឹងបើសិនជារឿងនេះជារឿងច្បាប់វាតើតើកែច្បាប់អានឹងបានអាចវិលទៅដោះស្រាយរឿងនឹងវិញបានចា៎បាទចឹងបានថាឥឡូវនេះយើងឃើញថានៅពេលដែលច្បាប់បានចេញជាធរមានហើយនេះគឺក៏នៅតែមានការបន្ទួងបន្ទាញគ្នាដោយសារខាងគណៈបកប្រឆាំងគាត់នៅតែមានចំហមួយថាការរំលាយសង្គ្រោះជាតិនេះគឺវាជាទស្សនវិជ្ជានយោបាយទាំងស្រុងចា៎បាទនេះជាអ្វីដែលយើងមើលឃើញនិយាយឲ្យខ្លីពីមូលហេតុតែនេះបានតែត្រូវការការធ្វើពិសោធនកម្មច្បាប់នឹងបាទចា៎អរគុណមានមតិមួយចំនួនគេលើកឡើងថាអាចថាមកពីសម្ពាធរបស់អន្តរជាតិដោយតកតូនទៅនឹងការគម្រាមផ្ដាច់ EBA ឬមួយក៏បញ្ហាប្រឈមអីមួយចំនួនទៀតសម្រាប់លោកកនសវាំងយល់ឃើញយ៉ាងម៉េចដែរចា៎បាទសូមអរគុណហើយតាមពិតទៅមែនតើបើយើងនិយាយអំពីពាក់ព័ន្ធបញ្ហានេះយើងក៏លេចមើលពីក្រោយបន្តិចក្រោយតាំងពីមុនការបោះឆ្នោតមុនការបោះឆ្នោតថ្នាក់ជាតិ2018នេះគឺគេថាមុនការបោះឆ្នោតនេះមានការលើកឡើង
ពីបញ្ហាព្រួយបារម្ភទីច្រើននឹងពីសហគមន៍ជាតិនិងអន្តរជាតិហើយក្រោយពីការបោះឆ្នោតនេះក៏យើងឃើញមានការលើកឡើងបន្ថែមទៀតពីសហគមន៍អស់ហ្នឹងជាពិសេសសហភាពអឺរ៉ុបជាដើមនិងសហរដ្ឋអាមេរិកនិងអ្នកម្ចាស់ជំនួយផ្សេងៗព្រមទាំងអ្នកវិនិយោគរហូតទៅដល់ថ្មីថ្មីគឺយើងឃើញហើយថាអ្នកស្ថានខាងសហគមន៍អឺរ៉ុបបានមានចំណុចមួយចំនួនសម្រាប់ឲ្យលើកឡើងពីរដ្ឋាភិបាលដើម្បីឲ្យស្ដារនៅលទ្ធិប្រជាធិបតេយ្យឡើងវិញណាក៏ដូចជាសហរដ្ឋអាមេរិកដើមដែលមានលហូតដល់ដាក់ការដាក់តនកម្មតាក់ទងទៅនឹងរឿងជាបុគ្គលហើយនឹងព្រៀងផ្សេងផ្សេងហើយចុងក្រោយនេះឥឡូវមានឃើញមានចំណុចមួយចំនួនទៀតដែលធ្វើកិច្ចការងារក្នុងការដាក់តនកម្មនេះហើយ EU ក៏គេមានកម្រិតក្នុងការដាក់អំពីបញ្ហាប្រទេសកម្ពុជាជាអតិភិបដែលគឺជាពិសេសការវិលចូលឆាកនយោបាយរបស់គណៈបកខាងឡើងវិញនឹងការកើហៅស្ដារនៅលទ្ធិប្រជាធិបតេយ្យអានេះវាជាចំណុចមួយដែលយើងឃើញថាកើតមុននៃករណីនៃការដែលការធ្វើវិសោធនកម្មច្បាប់នេះអញ្ចឹងហើយមិនតែប៉ុណ្ណោះយើងឃើញថាខាងរដ្ឋាភិបាលក៏ឃើញមានការខិតខំប្រឹងប្រែងតាក់ទងរឿងបញ្ហា EBA នេះផងដែរដែលមានដល់គណៈកម្មការក្នុងការទៅជជែកទៅការចរចាផ្សេងៗទៀតនេះគឺជាចំណុចមួយទោះបីចង់ចង់វាជាបញ្ហាមួយដែលរដ្ឋាភិបាលលោកត្រូវលោកពិចារណារឿងនេះឲ្យបាទចាចំណុចអរគុណចាសខ្ញុំសូមអនុញ្ញាតសម្រាប់បន្តិចសិនហើយនឹងធ្វើការបន្តពិភាក្សាទៅលើប្រធានបទយើងថ្ងៃនេះជាបន្តទៅទៀតហើយសូមបញ្ជាក់ផងដែរថាប្រិមិត្តនៅតែមានឱកាសនៅក្នុងការចូលរួមផ្ដល់ជាខមមិនមតិយោបល់តាមរយៈទំព័រ Facebook vdhotnews.com ឬក៏លោកអ្នកអាចនឹងទូរស័ព្ទមកកាន់លេខនៅក្នុងកម្មវិធីទាំងពីរខ្សែក្រុមការងារនឹងភ្ជាប់លោកអ្នកឲ្យមានឱកាសនៅក្នុងការចូលរួមជាសំឡេងសួរដេញដោលឬក៏លើកជាមតិយោបល់ជាមួយនឹងវាគ្មិននៅក្នុងកម្មវិធីក្នុងការផ្សាយផ្ទាល់នេះបានតកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងនយោបាយ TikTok មូល VOD ផ្ដល់ឱកាសដល់លោកអ្នកសួរសំណួរនិងបញ្ចេញមតិយោបល់តាមប្រព័ន្ធទូរស័ព្ទលេខ092 9960 00និង081 88 10 65ចា៎ទូរទស្សនិកជនជាទីមេត្រីតាមក្រុមការងារបានផ្ដល់សញ្ញាមកថាមានប្រិមិត្តកំពុងតែរងចាំចូលរួមនេះខ្ញុំសូមអនុញ្ញាតទទួលប្រិមិត្តនៅខាងក្រៅបន្តិចសិនចង់ដឹងពីទស្សនៈមតិយោបល់របស់ប្រិមិត្តថាតើយល់ឃើញយ៉ាងម៉េចដែរចាសសូមទទួលលោកសុធិរិទ្ធចាសនៅភ្នំពេញចាសសូមជម្រាបសួរលោកសុធិរិទ្ធចាសបាទជម្រាបសួរហើយទទួលដល់អូវីខមិនទាំងបីផងចាសលោកសុធិរិទ្ធសូមជើញបាទតើតំឈ្មោះនឹងវិធានបទហ្នឹងចង់បញ្ជាក់ទៅយោបល់តិចតែតើតំឈ្មោះនឹងការធ្វើសកម្មកម្មច្បាប់ថ្មីត្រូវជាមួយនឹងការបាត់ផ្លូវឲ្យកាបាត់សង្គមជាតិទៅនឹងថាទាំង18រូបចូលមកសន្យាបាយវិញតែខ្ញុំគិតថាវាជាកិច្ចការអមួយដែលយើងធ្វើការលើអាចជាការសម្រួលសន្យាបាយឬតបយើងមានបាត់ណាយើងបាត់ច្រើនគ្រាំងច្រើនឆ្នាំបន្តែអួយតែខ្ញុំយកឃើញលើច្បាប់ហ្នឹងគឺវាហាក់ដូចជាពីនឹងបានបង្ហាញអំពីទាំងជាមួយនឹងការទស្សនជាតិឬក៏ការរួមជាតិដើម្បីប្រជាពលរដ្ឋដើម្បីទទួលនឹងការចម្រើននេះគឺវាក៏ដូចជាអាចថាតំពន់ទៅជាមួយនឹង EBA ទៅរួមជាមួយនឹង
ធ្វើនឹងទៀតយើងឃើញថាប្រជាវាវានៅតែបន្តទៅទីក្រុមប្រទេសផងដែរនៅពេលដែលគេនិយាយគណៈបក្សសង្គ្រោះជាតិហើយយើងជាជនរងគ្រោះយើងត្រូវសុំច្បាប់គេវិញដើម្បីឲ្យគេបើកផ្លូវឲ្យយើងគេយើងមកខុសពីយកគេយកឡានយើងថាយើងទៅសុំឡានយើងមកវិញឲ្យទៅតែដាក់ខាត់ដាក់អីយ៉ាងដូចដាក់បានបង្ហាញអំពីសេចក្តីភាពតាមតម្លាភាពនៅក្នុងការផ្សាយបញ្ហាចា៎លោកសុធិរិទ្ធតេតងទៅនឹងបញ្ហានេះក៏ចង់សួរត្រឡប់ទៅលោកសុធិរិទ្ធវិញដែរថាតើលោកសុធិរិទ្ធក្នុងនាមជាម្ចាស់ឆ្នោតមើលឃើញយ៉ាងម៉េចអំពីបញ្ហានេះថាតើការធ្វើវិសោធនកម្មដើម្បីឲ្យអតីតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំង118រូបហ្នឹងវល់អាចវល់មកធ្វើនយោបាយវិញហ្នឹងនៅក្នុងហេតុផលអីនៅពីក្រោយហ្នឹងតើវិជាចេតនានៅក្នុងការសម្របសម្រួលស្ថានភាពនយោបាយដើម្បីឲ្យមានស្ថានភាពប្រសើរជាងមុនឬក៏មានមូលហេតុអីផ្សេងជារួមទៅការនិយាយឃើញរបស់ខ្ញុំគឺវាគាត់ទៅជានេះអាចថាគាត់ជារូបភាពមួយដើម្បីបន្ធូរនៅសម្ពាធខាងក្រៅចាយើងដឹងថាឥឡូវនេះគឺឃើញមានប្រទេសនៅក្នុងធំនៅថាគំនិតខ្ញុំធំគេមិនគាត់ទទួលស្គាល់ទៅលើទឹកផលមកឆ្នោតពីដើម្បីឲ្យបន្ទូលបន្ថយនយោបាយទៀតតាមចំនួនចំចំក៏ខានរដ្ឋបាលដែរឯកការស្របស្រួលបែបនេះហើយទី2អាចថាដើម្បីស្ដារមុខមាត់ប៉ុន្តែយើងឃើញនៅតែមានបុគ្គលមួយចំនួនដែរតាមតាមនយោបាយគឺមានប្រសនស៊ីមានអីដូចជាមានក្នុងវិជ្ជាហ្នឹងឯងយើងមានថានៅក្នុងភាសាមួយរបស់ការពីជំនាន់នៅក្នុងអានគំបងនេះគេដាក់ឈ្មោះថា divine rule យថាគេដាក់ច្បាប់មកប្រំបាយបាទហើយនេះយើងឃើញសកម្មជនរបស់គណៈបក្សសង្គ្រោះជាតិច្រើនតែអាចពងតែបែកបាក់នៅក្នុងជួរគណៈបក្សនេះគឺស្អីគឺនៅក្នុងដំណើររៀបតាំងរបស់ហ្នឹងហើយយើងឃើញថាគេអត់ធ្វើអីគេគាត់ដាក់ច្បាប់នោះបើគេតឹងនោះបែកយកក្រុមស្រីនៅក្នុងសង្ខាជាច្បាប់ហ្នឹងគឺមិនគាត់តែចង់បំបាយគឺគំខានសំស្ទីដែរនិយាយឲ្យខ្ញុំគិតឃើញហើយខ្ញុំគិតថាវាមិនមានអ្វីដើម្បីក្នុងការសំស្ការជាតិជាងគាត់ដែរដើម្បីបង្ហាញវាយស្ថានភាពហើយនឹងបង្ហាញរូបភាពក៏គេមើលកាន់ក្រៅមកអូខេយើងបានធ្វើការរួមរួមចា៎តែគឺគឺវាមិនមានអ្វីដែរយើងឃើញថាជាការរួមរួមហើយនៅចេញពីទឹកចិត្តរបស់អ្នកយុវវ័យរបស់យើងមួយឯងបាទចា៎អរគុណលោកសុធិរិទ្ធមានសម្បួរទេចា៎មានសម្បួរដែរហើយចាអរគុណសូមជម្រាបលាតែប៉ុណ្ណេះសិនលោកសុធិរិទ្ធចាចាទូរទស្សនិកជនជាទីមេត្រីមានខមមិនមានច្រើនប៉ុន្តែសូមអធិស្ឋានមិនទាន់អាននៅខមមិនរបស់ប្រិមទេនេះខ្ញុំចង់ត្រឡប់ទៅជួបជាមួយនឹងលោកកឹមសុខម្ដងវិញថាតើអាចទៅជួបបានទេចាលោកកឹមសុខចាបាទជម្រាបសួរបាទចាតកតងទៅនឹងអ្វីដែលលោកបានមានប្រសាសន៍មុននេះគឺថាច្បាប់ស្តីពីវិសោធនកម្មមាត្រា45ថ្មីដែលបើកច្រកឲ្យខាងអតីតថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិទាំង118រូបហ្នឹងគាត់បានចូលត្រឡប់មកធ្វើការធ្វើនយោបាយវិញហ្នឹង
គឺបានអនុម័តឲ្យចូលជាធរមានហើយហើយរហូតមកដល់ពេលនេះគឺឃើញថាមានតែអតីតមន្ត្រី2រូបទេដែលប្រកាសថាខ្លួននឹងស្នើសុំទៅនាយករដ្ឋមន្ត្រីដើម្បីសុំសិទ្ធិនៅក្នុងការត្រឡប់ធ្វើនយោបាយវិញប៉ុន្តែអ្នកផ្សេងទៀតដូចជាមិនទាន់ឮសូរថាប្រកាសថានឹងចូលទេហើយទន្ទឹមគ្នានឹងដែរឃើញថាប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីនឹងគឺបានប្រកាសឬក៏បានណែនាំឲ្យសមាជិករបស់គណៈបករបស់គាត់ហ្នឹងគឺមិនឲ្យស្នើសុំសិទ្ធិនយោបាយនេះទេតាកតងទៅនឹងចំហរបស់គណៈបកសង្គ្រោះជាតិឬក៏មេដឹកនាំអតីតគណៈបកសង្គ្រោះជាតិដែលលើកឡើងនេះលោកយល់ឃើញយ៉ាងម៉េចដែរចា៎ខ្ញុំយល់ចេះទី1វាគួរតែធ្វើបែបហ្នឹងមែនពីព្រោះយើងដឹងថាក្រមលោកហ៊ុនសែនទៅកែច្បាប់គណៈបកនយោបាយហ្នឹងដើម្បីសម្លាប់គណៈបកសង្គ្រោះជាតិម្ល៉េះហើយតើម្នាក់នៃ117នាក់នោះពីព្រោះស្លាប់ម្នាក់ទៅហើយអាយដំជាម្ចាស់នេះត្រូវទៅលេងឬសាក់លបងសុំសិទ្ធតាមអន្តរយុទ្ធសាស្ត្ររបស់លោកហ៊ុនសែនទេអានេះចំណុចទី1ពីព្រោះគេធ្វើដើម្បីសម្លាប់គណៈបកសង្គ្រោះជាតិគេហៅម្នាក់ទៅដើម្បីមានឱកាសគំរាមមានឱកាសទិញទឹកចិត្តមានឱកាសបំភ័យក្នុងការធ្វើឲ្យថ្នាក់លើឬមន្ត្រីជាន់ខ្ពស់នៃគណៈបកសង្គ្រោះជាតិហ្នឹងបែកស្មារតីឬអារម្មណ៍ឲ្យមិននៅក្នុងជំហររួមនៃគណៈបកហ្នឹងចំណុចទី1ចំណុចទី2មិនមែនហើយវាជាសិទ្ធិរបស់មនុស្សម្នាក់ម្នាក់ក្នុងការទៅសុំសិទ្ធធ្វើនយោបាយឬមិនសុំសិទ្ធធ្វើនយោបាយហ្នឹងក៏ប៉ុន្តែយើងត្រូវពិចារណាថាប្រសិនបើយើងចេះតែទៅសុំសិទ្ធធ្វើនយោបាយក្នុងអន្តរនយោបាយរបស់លោកហ៊ុនសែនបែបហ្នឹងវាគឺជាការលើកទឹកចិត្តមនុស្សអាក្រក់ឲ្យមិនញញើតទេក្នុងការប្រព្រឹត្តអំពើអាក្រក់របស់ខ្លួនបន្តទៅទៀតយើងពិនិត្យមើលលោកហ៊ុនសែនពេលដែលគាត់រំលាយគណៈបកហ្វុនស៊ិនពេជ្រគាត់ធ្វើច្បាប់មួយគឺច្បាប់ឯកពន្ធភាពច្បាប់នោះមានអនុវត្តទៅលើអ្នកណាទេអនុវត្តទៅលើតែព្រះអង្គម្ចាស់នរោត្តមរណរិទ្ធមួយអង្គនោះនៅពេលដែលបំបែកគណៈបកហ្វុនស៊ិនពេជ្ររួចហើយច្បាប់នោះត្រូវគេលុបចោលទៅវិញដូច្នេះនេះមានន័យថាម៉េចប្រសិនបើយើងទៅអនុវត្តហើយច្បាប់ដែលគេកែចុងក្រោយនេះគឺច្បាប់គណៈបកនយោបាយនេះវាមានលក្ខខណ្ឌស្រដៀងនឹងគឺគេអនុវត្តតែទៅលើគណៈបកសង្គ្រោះជាតិឬក្រុមមន្ត្រីគណៈបកសង្គ្រោះជាតិទេម្ល៉េះហើយតើយើងគួរតែធ្វើតាមនៅយុទ្ធសាស្ត្រនយោបាយដើម្បីតែហែកគណៈបកសង្គ្រោះជាតិខ្លួនឯងហើយលោកហ៊ុនសែនទៅទៀតកាលណាធ្វើបែបហ្នឹងអ្នកដែលសង្គ្រោះជាតិទៅអនុវត្តនៅយុទ្ធសាស្ត្ររបស់គាត់បែបហ្នឹងគាត់មិនខ្មាស់អៀននឹងប្រព្រឹត្តអំពើទុច្ចរិតទេដូចគាត់កំទេចគណៈបកហ្វុនស៊ិនពេជ្របានទីបំផុតគាត់ស្រែកថាជ័យយោនយោបាយឈ្នះរបស់គាត់ទៀតដោយមិនអៀនខ្មាស់ទៅលើអំពើទុច្ចរិតដែលគាត់បានធ្វើផងចំណុចទី3ត្រូវពិនិត្យថាការកែច្បាប់វាមិនមែនជាវិធីដោះស្រាយបញ្ហាទេគឺបញ្ហាដែលកើតមានឡើងទេគេអាចកែឬក៏ដូរច្បាប់ដើម្បីបង្ការការកើតមានរឿងអាក្រក់ដែលច្បាប់ពុំទាន់មានចែងអានឹងគេធ្វើក៏ប៉ុន្តែបញ្ហាដែលកំពុងតែកើតមានឡើងគឺគេត្រូវយកច្បាប់ដែលមានជាធរមាននោះមកអនុវត្ត
ពីព្រោះកាលណាមិនធ្វើបែបហ្នឹងវាបង្កើតទៅជាអធម្មនុញ្ញភាពនៃច្បាប់ផងវាបង្កើតទៅទម្លាប់អាក្រក់ដែលអ្នកមានអំណាចហ្នឹងប្រើច្បាប់តាមទិសនយោបាយរបស់ខ្លួនផងដូច្នេះយើងកុំធ្វើអ្វីដើម្បីលើកទឹកចិត្តមនុស្សអាក្រក់ឲ្យបន្តធ្វើអំពើអាក្រក់ហើយគាត់ស្រែកថាជោគជ័យជ័យយោពីអំពើអាក្រក់របស់គាត់ទៀតជាតិមិនទៅមុខទេចាចំណុចទី4ចាលោកកំសុំចានេះខ្ញុំសូមកាត់បន្តិចចង់ដឹងពីខាងលោកបណ្ឌិតមាសនីឬក៏លោកកនសវាងតើយល់ស្របទេចំពោះការលើកឡើងបើសិនជាស្ដាប់ខ្លឹមសារដែលលើកឡើងដោយលោកកំសុកមិញហាក់ដូចជាគ្រប់គ្រងនៃចំហរបស់ខាងអតីតគណៈបកអតីតមន្ត្រីគណៈបកប្រឆាំងដែលលោកគាត់ថាមិនគួរចូលរួមនៅក្នុងការស្នើសុំអីបែបនេះទេចាសុំលោកកនសវាងមុនចាបាទសូមអរគុណហើយតាមពិតបើយើងទៅចែកអំពីចំណុចតាហ្នឹងសម្រាប់ខ្ញុំឲ្យកលេចថយក្រោយបន្តិចថែមទៀតទៅវិញបាទធម្មតាកាលណាច្បាប់បើយើងធ្វើសម្រាប់គូប្រកួតប្រជែងគឺយើងត្រូវធ្វើឲ្យរួចរាល់បានយើងអាចធ្វើការប្រកួតប្រជែងគ្នាចាវាមិនអត់អាចដែលយើងធ្វើប្រកួតប្រជែងបានពាក់កណ្ដាលហើយយើងមករំលាយហើយកែការប្រកួតប្រជែងហ្នឹងឯងសម្រាប់តម្រូវហ្នឹងជឿមានបញ្ហាហើយយើងក៏ឡងមកយើងឃើញមានបញ្ហាអញ្ចឹងបានយើងអាចកាត់ឡើងចំពោះគណៈបកអញ្ចឹងខ្ញុំសម្រាប់ខ្ញុំមិនមានអ្វីដែលជាខុសពីលោកខ្ញុំសុខប្រហែលទេបាទប៉ុន្តែសំខាន់រឿងមួយថាតើការកែប្រែការលើកឡើងហ្នឹងវាធានានៅនិរន្តរភាពនៃច្បាប់ហ្នឹងដែរឬមួយក៏អត់ចា៎អានេះគឺជារឿងមួយដែលសំខាន់យើងមើលយើងឃើញថាគណៈបកដែលខាងសង្គមជាតិបើយើងមើលមែនតើទៅគឺជាគណៈបកយោបាយមួយដែលមានការប្រកួតប្រជែងហ្នឹងគឺមានកម្លាំងដែលប្រជាពលរដ្ឋគ្រប់គ្រងជាង3លាននាក់ហើយនៅក្នុងឆ្នាំ2017យើងឃើញថាក្រុមប្រឹក្សាឃុំសង្កាត់ជាង5000ដែលលោកបានជាប់ឆ្នោតហើយទទួលការគ្រប់គ្រងពីប្រជាពលរដ្ឋហើយក្រោយមកយើងឃើញថាមានការរំលាយអំពីបញ្ហានេះហើយបញ្ហារំលាយនេះបើយើងមើលមែនតើទៅថាតើកំហុសឬបញ្ហាដែលកើតឡើងហ្នឹងវាជាចំណុចមួយដែលរកឃើញនៅផុសតាំងចាក់ស្ដាយហើយឬនៅអានេះគឺជាចំណុចមួយដែលច្បាប់នឹងបង្កើតឡើងហើយធ្វើការរំលាយនេះដែលយើងមើលឃើញថាវាអត់ទាន់បានម្ដងពីនេះគឺថ្នាក់ដឹកនាំផុសគណៈបកហ្នឹងគឺអត់ទាន់បានទេអត់ទាន់បានច្បាប់ចោទថាគាត់នឹងមានទោសពិតប្រាកដប៉ុន្តែគណៈបកត្រូវរំលាយមុនបាត់ហើយនេះជាចំណុចមួយដែលយើងមើលឃើញជាចំណុចជាទូទៅហើយមួយទៀតយើងឃើញថានៅក្នុងការដែលបង្កើតវិសោធនកម្មច្បាប់នៅក្នុងឆ្នាំ2017នេះយើងធ្វើឡើងជាកញ្ចប់បាទធ្វើឡើងជាកញ្ចប់មានន័យថាគណៈបកហ្នឹងគឺរំលាយពេលរំលាយនេះគឺរំលាយទៅទាំងអស់តែម្ដងអញ្ចឹងទោះបីបើមិនពេនទៅគឺបញ្ហាចោតទៅលោកកឹមសុខាមួយដែលមានបញ្ហាដែលលើកឡើងថាបញ្ហាផ្សេងៗតាមផ្លូវតុលាការមានការចាប់ខ្លួនប៉ុន្តែដល់ពេលរំលាយទៅទាំងអស់តែម្ដងដោយសារតែរងការចោតប្រកាន់ផ្សេងៗទៀតដែលឲ្យមានការរំលាយហ្នឹងអញ្ចឹងបើយើងធ្វើវិសោធនកម្មច្បាប់នេះយើងឃើញថាឲ្យមកមួយមួយមានន័យថាឲ្យមកជាបុគ្គលមិនមែនជារួមឡើងវិញទេអញ្ចឹងសម្រាប់ខ្ញុំគិតថាបើសិនជាយើងឧទាហរណ៍ថាការប្រកួតប្រជែង2នាក់ណាប្រៀបបានដូចកីឡាអញ្ចឹងបើ2នាក់ហ្នឹងប្រកួតប្រជែងគ្នាហើយមួយទៀតណាមានន័យថាធ្វើច្បាប់មួយធ្វើអាបៀតមួយដែលជាផ្នែកអាបៀតមួយដែរហើយដកនៃការប្រកួតប្រជែងហ្នឹងហើយស្រាវឲ្យទៅសុំគូប្រកួតប្រជែងមួយទៀត
ថាតើវាធានានៅរីដរណភាពក្នុងច្បាប់ហ្នឹងឲ្យការប្រគល់បច្ច័យហ្នឹងមានការស្មើគ្នាដែរអត់អានេះគឺជាចំណុចដែលយើងត្រូវគិតពីវិស័យឆ្ងាយយើងអត់អាចគិតចំណុចណាមួយដែលវិសោធនកម្មតាមការដែលបញ្ហាស្ថានភាពជាក់ស្ដែងហ្នឹងបានទេព្រោះរឿងខ្លះជារឿងផ្លូវច្បាប់ដែលយើងត្រូវគិតអំពីការប្រគល់បច្ច័យហ្នឹងឲ្យវាមានតម្លៃទៅក្នុងការប្រគល់បច្ច័យឲ្យវាធានាយើងរួមគឺធានានៅឆន្ទៈរបស់ជីវរដ្ឋអញ្ចឹងបើយើងមើល45ថ្មីហ្នឹងគឺមានការបើកផ្លូវមែនក៏ប៉ុន្តែការបើកផ្លូវគឺមកម្នាក់រមម្នាក់ដងហើយសួរថាតើអ្នកណាជាអ្នកឲ្យគឺការស្នើសុំតាមរយៈដៃគូប្រគល់បច្ច័យខ្លួនឯងដដែលអានេះគឺជាបញ្ហាហើយអញ្ចឹងបើសឧបមាទេថាបើសិនជាករណីនៃការស្នើសុំហ្នឹងអត់មានការសបាយចិត្តជាមួយនឹងអ្នកដែលស្នើសុំនឹងចាអ្នកស្នើសុំតើគាត់យល់ឃើញយ៉ាងម៉េចតើមានអត់អើបាទមានសិទ្ធអើតើតើវាអាចទៅរួចទេក្នុងច្បាប់អត់មានថាអ្នកឯងស្នើសុំមកត្រូវទៅឲ្យអត់មានទេអញ្ចឹងចំណុចនេះហើយដែលជាចំណុចមួយដែលយើងត្រូវគិតអំពីបញ្ហាទាំងអស់ហ្នឹងដែរហើយចំណុចមួយទៀតយើងឃើញថាខ្ញុំបកមកក្រៅវិញថាការរំលាយនេះគឺយើងរំលាយជាគណៈបកណារំលាយទៅទាំងកញ្ចប់តែបើមកវិញហ្នឹងវាមកបានតែសិទ្ធទេក៏ប៉ុន្តែសម្រាប់ស្អីដែលមានពីមុនមកមុនការរំលាយនឹងវាអត់អាចមកវិញបានទេចា៎ដូចជាគណៈបកប្រជាដូចជាគណៈបកដូចជាក្រុមប្រឹក្សាឃុំសង្កាត់ដូចជាតំណាងរាស្ត្រដែលមានដែលស្របច្បាប់ពីមុនមកវាអត់មានមកវិញទេអញ្ចឹងសួរថាតើចំណុចទាំងអស់នេះវាអាចរក្សាផ្លូវច្បាប់នៅក្នុងការប្រគល់បច្ច័យរបស់អ្នកនៃគណៈបកយោបាយនឹងទៅមុខបានដែរឬមួយក៏អត់ឬមួយក៏មានន័យថានៅទៅមុខគូចែងមានការរំលាយកណ្ដាលអត់សុខចិត្តពីគណៈបកណាមួយដែលមានអំណាចត្រូវរំលាយចោលហើយចាប់ដើមធ្វើការស្នើសុំនឹងវិញទៅដែរឬមួយក៏យ៉ាងម៉េចអានេះហើយគឺជាចំណុចដែលខ្ញុំគិតថាការសម្របសម្រួលនយោបាយមិនមែនមានន័យគ្រាន់បើកផ្លូវដើម្បីខ្លួនអាចមានលទ្ធភាពក្នុងការគ្រប់គ្រងឬការផ្ដោតនឹងវាជាការគ្រប់គ្រងទេវាត្រូវតែធានាទៅការគូបញ្ចេញឲ្យស្មើភាពគ្នាហើយមានការចរចាគ្នាឡើងវិញហើយធានាពីឆន្ទៈសម្រាប់ខ្ញុំគឺឆន្ទៈវិជាបរដ្ឋដែលលោកចូលរួមនេះគឺជារឿងសំខាន់ណាស់ហើយបើសិនជាអត់មានឆន្ទៈនៅឆន្ទៈវិជាបរដ្ឋទេទោះបីច្បាប់នឹងល្អទោះបីការនយោបាយចូលបែបណាក៏ដោយមានន័យថាវាអត់តម្លៃសម្រាប់ការចូលរួមរបស់វិជារដ្ឋគ្រប់គ្រងដដែលបាទចាអរគុណមុននឹងជួបក៏ដូចជាស្ដាប់នៅទស្សនៈរបស់លោកបណ្ឌិតមាសនេះនេះខ្ញុំសូមនាំអារម្មណ៍ទាំងវិក្កមិនទាំងទស្សនិកជនទៅតាមដានស្ដាប់នៅប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានថ្លែងតាក់ទងទៅនឹងការចូលឬក៏មិនចូលរបស់គណៈបកសង្គ្រោះជាតិឬក៏ការដាក់ស្នើសុំឬក៏មិនស្នើសុំសូមតាមដានទស្សនៈនិងស្ដាប់ប្រសាសន៍របស់លោកនាយករដ្ឋមន្ត្រីដូចតទៅបាទហើយយើងបានឮថាគេមិនសុំបាទមិនសុំខ្ញុំអរគុណព្រោះអ្នកត្រូវដឹងថាអ្នកដែលមិនសុំអ្នកក៏នឹងមិនបានចូលរួមការបោះឆ្នោតនៅឆ្នាំឃុំសង្កាត់នៅឆ្នាំ2022ដែរអ្នកជ្រើសរើសទៅរវាងម្ខាងអ្នកសុំអ្នកនឹងបានសិទ្ធធ្វើនយោបាយពីឥឡូវរៀបចំកម្លាំងដើម្បីចូលរួមការបោះឆ្នោតនៅឆ្នាំ2022ប៉ុន្តែបើសិនជាអ្នកនៅជាប់បម្រាមអ្នកហ៊ានធ្វើនយោបាយអ្នកនឹងទទួលទោសបន្ថែមទៀតបន្ថែមទៀតអ្នកគិតមើលទៅចំណេញខាតនៅកន្លែងណាអ្នកគិតមើលទៅខ្ញុំអត់បង្ខំអ្នកទេតែច្បាប់បានបើកហើយ
ពីមុននេះបានស្នើសុំប៉ុន្តែសាលដីកាតឡាកាកំពូលដែលចេញហើយបិទផ្លូវតវ៉ាឥឡូវយើងបើកច្រកហើយអ្នកចង់ចេញក៏ចេញអ្នកចង់ចូលក៏ចូលខ្ញុំអត់បង្ខំទេផ្ទុយទៅវិញខ្ញុំអរគុណអ្នកទៅវិញបើអ្នកមិនសុំខ្ញុំអរគុណអ្នកទៅវិញបើអ្នកមិនសុំព្រោះជាវៀងភាពរញ៉ៃរញ៉ៃភាពរញ៉ៃរញ៉ៃនិយាយតាមបែបខ្ញុំត្រូវការព្រោះបើគ្មានពួកអ្នកទេក៏មាន20គណៈបកឬលើសពីនេះគេកំពុងតែធ្វើសកម្មភាពនយោបាយនៅក្នុងប្រទេសដែរអត់ពួកអ្នកក៏វាអត់ងប់ខ្មែរនោះដែរ20គណៈបកនយោបាយដែលចូលរួមបោះឆ្នោតគេកំពុងតែធ្វើសកម្មភាពពង្រឹងខ្លួនរបស់គេកំពុងរៀបចំដើម្បីត្រៀមខ្លួនចូលរួមប្រកួតប្រជែងនៃការបោះឆ្នោតឃុំសង្កាត់នៅឆ្នាំ2022អ្នករើសទៅបើអ្នកជាអ្នកយុទ្ធសាស្ត្រពិតប្រាកដខ្ញុំមិនមែនតាំងខ្លួនជាអ្នកយុទ្ធសាស្ត្រទេក៏ប៉ុន្តែខ្ញុំគ្រាន់តែប្រាប់អ្នកថាបើអ្នកចង់ហើយអ្នកត្រូវច្បាស់มันអាចសម្លាប់រដ្ឋាភិបាលព្រំពេញតាមអវ័យដែលអ្នកចង់បាននោះទេតាមអវ័យដែលរបស់ដែលហៅថាការគៀបសង្កត់ពីក្រៅទេតកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងនយោបាយពិធីតុកមូល VOD ផ្តល់ឱកាសដល់លោកអ្នកសួរសំណួរនិងបញ្ចេញមតិយោបល់តាមប្រព័ន្ធទូរស័ព្ទលេខ092 99 60 00និង081 88 10 65ចាតុរទស្សនិកជនក៏ដូចជាវាគ្មិនបានស្ដាប់ក៏ដូចជាទេសនាបានលើនៅប្រសាសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលលោកបានថ្លែងរួចមហាជុំវិញទៅនឹងការចូលឬក៏មិនចូលនេះតើលោកបណ្ឌិតមីនីយល់ឃើញយ៉ាងម៉េចដែរអំពីគុណសម្បត្តិនិងគុណវិបត្តិនៃការស្នើសុំចូលឆាកនយោបាយរបស់គណៈបកអតីតគណៈបកប្រឆាំងដែលគាត់បានលើកឡើងបង្ហាញបាញ់មិញនេះតើលោកបណ្ឌិតយល់ឃើញយ៉ាងម៉េចសូមអរគុណដែលថាខ្ញុំមិនមែនជាអ្នកនយោបាយទេណាហើយក៏ខ្ញុំមិនមែនជាជំនាញខាងនយោបាយទេក៏ប៉ុន្តែខ្ញុំគន់តែព្យាយាមបកស្រាយនៅស្អីដែលសង្គមអ្នកនយោបាយកំពុងតែធ្វើរាល់ថ្ងៃហើយព្យាយាមបង្ហាញអំពីការយល់ឃើញរបស់ខ្ញុំហ្នឹងណាចា៎តកតងរឿងទស្សនវិជ្ជាច្បាប់នេះបើយើងខ្ញុំមើលទៅមាន2មាន1គេហៅថាពេលដែលយើងមានបញ្ហាគឺយើងយកច្បាប់មកដោះស្រាយបញ្ហាអាហ្នឹងគេហៅថាយកមួកទៅកាត់មួកតម្រូវជាមួយនឹងក្បាលចា៎ក៏ប៉ុន្តែនៅក្នុងការធ្វើពិសោធនកម្មនេះវាមានន័យផ្ទុយពីនឹងបន្តិចគឺយើងយកច្បាប់មកបកកាត់ច្បាប់ហើយបានយកទៅដោះស្រាយបញ្ហាវិញអញ្ចឹងអានេះគឺបានមានន័យថាគឺជាការកាត់ក្បាលតម្រូវជាមួយនឹងមួកវិញនេះវាទស្សនវិជ្ជា2ហ្នឹងណាសម្រាប់ខ្ញុំខ្ញុំមើលពីសង្គមរបស់អ្នកនយោបាយមកដល់ពេលនេះខ្ញុំព្យាយាមគាត់ព្យាយាមធ្វើការវិភាគហើយនឹងគិតមើលណា
ចា៎បើយើងមើលពីខាងគណៈបកកណ្ដាលអំណាចទោះបីជាមានច្បាប់នេះហើយក៏ប៉ុន្តែវាទំនងដូចជាពួកគាត់នៅក្នុងស្ថានភាពមួយនៃការទិញពេលវេលាដើម្បីធ្វើម៉េចពយាពេលវេលានឹងឲ្យបានទៅយូរបន្តិចក្នុងលក្ខខណ្ឌដើម្បីចង់បាននៅលទ្ធផល2ជាការមើលឃើញរបស់ខ្ញុំចា៎គឺលទ្ធផលទី1គឺទិញពេលវេលាដើម្បីយកឱកាសនេះធ្វើការកំណែទម្រង់រដ្ឋាភិបាលរបស់ខ្លួនដើម្បីធ្វើម៉េចឲ្យអាចទាញយកប្រជាប្រិយភាពពីពលរដ្ឋនឹងបានមកវិញបានហើយថ្ងៃនេះគឺយើងបានសង្កេតឃើញហើយថាចាប់ក្រោយពីការបោះឆ្នោត2018ទោះបីជាមានការប្រកាសអំពីការលទ្ធផលនៃការបោះឆ្នោតឈ្នះភ្លូកទឹកភ្លូកដីក៏ដោយហើយថែមទាំងបានទទួលនៅអាសនៈទាំង125ហើយមនុស្ស 80% ចេញមកបោះឆ្នោតក៏ប៉ុន្តែអ្វីដែលជាសញ្ញាយើងឃើញបន្តបន្ទាប់មកគឺគណៈបកកណ្ដាលអំណាចហាក់ដូចជានៅតែមានការព្រួយបារម្ភអំពីអនាគតនៃប្រជាប្រិយភាពរបស់ខ្លួននៅឡើយទេហើយជាពិសេសយើងឃើញថាថ្នាក់ដឹកនាំរបស់គណៈបកហ្នឹងគឺពេលខ្លះសុខចិត្តឡើងតាំងពីព្រឹកព្រលឹមដើម្បីចុះជួបជាមួយនឹងគណៈកម្មការរាប់សែនអ្នកមកដល់សប្តាហ៍ថ្ងៃគឺជាធម្មតាគណៈអ្នកនយោបាយគណៈចុះអញ្ចឹងគឺចុះដើម្បីទៅយកប្រជាប្រិយចាំមកប្រជាប្រិយហើយនឹងការកំណែទម្រង់ជាមួយគ្នាចា៎ក៏ប៉ុន្តែក្នុងហ្នឹងក៏យើងឃើញមានរឿងមួយទៀតដែរដែលជាការទិញពេលវេលាហ្នឹងក៏គឺការរងចាំមើលថាតើវានឹងអាចមានចំណុចខ្សោយអីលេចឡើងចេញពីគណៈបកប្រឆាំងគូបដិបកគឺគណៈបកសង្គ្រោះជាតិនឹងដែរឬអត់ចា៎ហើយចំណុចខ្សោយមួយដែលគេចង់ឃើញហ្នឹងគឺគេចង់ឃើញថាតើក្រុមហ្នឹងអាចនឹងបាក់បែកគ្នាដែរឬអត់ចា៎នៅក្នុងស្ថានភាពហ្នឹងគឺការទិញពេលវេលាគឺសម្រាប់ប្រើនឹងគឺទី1ធ្វើការកំណែទម្រង់ទី2កែប្រែប្រជាកែប្រែនៅទាញយកប្រជាប្រិយភាពមកវិញហើយនឹងទី3គឺឃ្លាំមើលថាតើគណៈបកសង្គ្រោះជាតិនឹងអាចត្រូវបែកបាក់គ្នាដែរឬអត់ហើយបើសិនជាសង្គ្រោះជាតិបែកបាក់គ្នាគឺពេលនោះរឿងបញ្ហាប្រជាប្រិយភាពមិនសំខាន់ប្រមាណទេព្រោះតែបែកបាក់គ្នាហ្នឹងគឺយកជ័យជំនះបានយ៉ាងស្រួលបាទនៅក្នុងស្ថានភាពនៃការបែកបាក់របស់សង្គ្រោះជាតិវិញជាការមើលឃើញរបស់ខ្ញុំវិញគឺនៅពេលយើងឃើញពេលដែលសង្គ្រោះជាតិរំលាយភ្លាមយើងឃើញមានវិធានការមួយចំនួនដែលបានធ្វើរួចហើយដើម្បីសាកល្បងមើលថាតើសង្គ្រោះជាតិអាចនឹងមានការចុះថយទេកម្លាំងសាមគ្គីភាពក្នុងសង្គ្រោះជាតិគឺតាមរយៈការប្រកាសឲ្យសមាជិកនៃក្រុមប្រឹក្សាឃុំរបស់សង្គ្រោះជាតិនឹងចូលរួមជាមួយនឹងរដ្ឋាភិបាលហើយពេលនោះគឺយើងឃើញថាទីចុងបំផុតគឺជោគជ័យបានតិចតួចមែនទែនគឺមានតែមួយចំនួនតូចទេដែលសុខចិត្តចូលហើយមួយចំនួនធំទៀតគឺมันបានចូលមកទីគឺសុខចិត្តនៅស្ងៀមហើយដកខ្លួនទៅរកស៊ីឲ្យធម្មតាអានោះវាជាការប្រយុទ្ធលើកទី1ដែលខ្ញុំឃើញថារដ្ឋាភិបាលអត់សូវបានទទួលជោគជ័យប្រមាណទេចា៎ហើយទី2ទៀតគឺការបង្ខំរវាងមេដឹកនាំទាំងពីរគឺមួយឲ្យនៅក្នុងស្រុកហើយយកទៅឃុំឃាំងហើយមួយទៀតដាក់នៅក្រៅនេះគឺជាការបំបែកក្បាលម៉ាស៊ីនរបស់សង្គ្រោះជាតិមិនឲ្យធ្វើការទំនាក់ទំនងគ្នាបានហើយពិសេសទៀតគឺការបញ្ចេញនៅការលិចធ្លាយខ្សែវីដេអូឬក៏ទូរស័ព្ទថតសម្លេងអីនេះគឺសិតតែជាផ្នែកមួយនៃការប្រាប់ផ្ញើសញ្ញាទៅឲ្យសង្គ្រោះជាតិប្រាប់ថាអ្នកឯងហ៊ានតាក់ទងគ្នាអីក៏គេដឹងដែរដល់ចឹងវាធ្វើឲ្យការទំនាក់ទំនងវាថាក្នុងភាពមួយគឺភាពមានការភ័យខ្លាចចា៎បាទហើយក្រោយមកទៀតនេះវាឃើញនៅក្នុងលក្ខខណ្ឌនៅពេលដែលបំបែកក៏វាមិនដូចជាមិនបែកទៅណាហើយរំលាយហើយក៏ខ្ញុំឃើញថានៅក្នុងគឺបើយើងមើលទស្សនវិជ្ជាទូទៅសង្គ្រោះជាតិនេះគឺវាបាត់តែឈ្មោះប៉ុន្តែអាការ
តកតងគ្នាចុះឡើងក្រៅផ្លូវការក្នុងជីវិតធម្មតានឹងគឺគេនៅតែមានការទំនាក់ទំនងគ្នាអញ្ចឹងបានន័យថារលាយឈ្មោះប៉ុន្តែអាទំនាក់ទំនងគេហៅថាជា social capital របស់ឬក៏ធនធានសង្គមរបស់សង្គមជាតិហ្នឹងក៏ដូចជាមិនទាន់មានភាពចុះខ្សោយនៅឡើយទេអញ្ចឹងអានឹងជាបញ្ហាមួយទៀតដល់ពេលយើងមកមើលទស្សនវិជ្ជានៃការអនុវត្តច្បាប់ថ្មីនេះខ្ញុំមិនថាច្បាប់នឹងមានបំណងអីទេក៏ប៉ុន្តែគ្រាន់តែយើងមើលឃើញថាបើសិនជាច្បាប់នឹងគ្រាន់តែទុកឱកាសមួយឲ្យអ្នកដែលទៅសុំបានន័យថាអ្នកណាចង់រួចខ្លួនទៅសុំទៅចា៎បើអញ្ចឹងនៅពេលដែលសុំម្ដងមួយវានឹងអាចបង្ហាញនៅអំពីទស្សនវិជ្ជាមួយគឺវាអាចមានការលៀបពណ៌មួយថាអ្នកសុំនឹងគឺជាអ្នកមនុស្សដែលត្រុំដំបងទៅសុំបានន័យថាជាអាយ៉ងនេះអាយ៉ងនោះតែអានោះយើងមិនបាច់ឆ្ងល់ទេអាការលៀបពណ៌ហ្នឹងមិនបាច់ឆ្ងល់ទេវាយើងស្គាល់ច្បាស់ណាស់រឿងអញ្ចឹងបាទអញ្ចឹងវាអាចធ្វើឲ្យសង្គ្រោះជាតិចាប់ផ្ដើមហែកគ្នាហែកគ្នារវាងអ្នកអាយ៉ងនិងអ្នកមិនអាយ៉ងហ្នឹងទី1ទី2ទៀតបើសិនជាការសុំនេះវាជាការសុំសម្រាប់ខ្ញុំវិញខ្ញុំមើលទៅខ្ញុំនៅតែមានចំណឿថាមិនសំខាន់ថាតើសង្គ្រោះជាតិគួរសុំឬសង្គ្រោះជាតិគួរតែកុំសុំមិនសំខាន់ទេសំខាន់ត្រង់ថាបើសិនជាសង្គ្រោះជាតិគិតថាសុំល្អឲ្យតែសង្គ្រោះជាតិនឹងមានការបដិញ្ញាចិត្តជារួមចា៎ឧទាហរណ៍ថាមានការជួបជុំគ្នាជាក្រុមធំមួយទាំង117នាក់ហ្នឹងទៅហើយសម្រេចថាត្រូវសុំទាំងអស់គ្នាចា៎ក៏ប៉ុន្តែបើសិនជាគ្រាន់តែសុំដើម្បីឲ្យរួចខ្លួនប៉ុន្តែមេដឹកនាំរបស់សង្គ្រោះជាតិអាចជាលោកសំរងស៊ីឬក៏ជាលោកកឹមសុខាក៏ដោយមិនបានដោះលែងមកទេនោះគឺសំណួរសួរបន្ទាប់ទៀតថាតើចេញមកដើម្បីអីបើក្បាលម៉ាស៊ីនអត់បានមកផងនោះចា៎បាទអញ្ចឹងអាទៅនឹងមួយបើសិនជាក្បាលម៉ាស៊ីនរបស់សង្គ្រោះជាតិមិនត្រូវបានគេដោះលែងមកទេនោះគឺវាអាចសមាជិកទាំង117ដែលដាក់សុំទាំងអស់គ្នានឹងហើយនៅយូរយូរទៅក៏អណ្ដែតទៅតាមគេឯងខ្លះទៅទៅចូលគណៈបកនេះទៅចូលគណៈបកនោះទៅឬមួយក៏នឹកឃើញថាចេញមកហើយក៏មកអត់ប្រយោជន៍ចឹងនាំវាបង្កើតគណៈបកឲ្យថ្មីមួយទៀតពេលនោះគឺមេសង្គ្រោះជាតិដែលនៅម្ខាងទៀតនឹងអាចស្រែកមកថាក្រុមនេះធ្វើបកបហាហើយអានឹងវាត្រូវចប់ទៀតអាជីវិតនយោបាយអ្នកដែលអ្នកដែលសុំនឹងចា៎សម្រាប់រឿងការសុំវិញសុំទៅរឿងការសុំការមិនសុំវិញខ្ញុំគិតថាការមិនសុំក៏វាជាផ្នែកមួយនៃវិធីសាស្ត្រល្អរបស់សង្គ្រោះជាតិប៉ុន្តែខ្ញុំមិនមែនផ្ដោតយោបល់ថាសង្គ្រោះជាតិត្រូវតែធ្វើបែបនឹងថាកុំសុំកុំអីទេក៏ប៉ុន្តែបើសិនជាសង្គ្រោះជាតិមានភាពរឹងត្អឹងថាមិនសុំអានឹងបានន័យថាវាជាការបង្ហាញនៅចំហសង្គ្រោះជាតិគឺគេយល់ច្បាស់អំពីស្អីដែលជាមូលហេតុដើមរបស់គេដែលគេមិនសុំដោយសារគេគិតថាគេមិនមានទោសអីទេហើយនៅពេលដែលបើសិនជាសង្គ្រោះជាតិសុំមិនសុំទេក៏បានបង្ហាញប្រាប់ថាទោះបីជាមានច្បាប់នឹងហើយក៏ដោយក៏សង្គ្រោះជាតិមិនបានអនុញ្ញាតខ្លួនឯងឲ្យធ្លាក់ចូលទៅក្នុងអង្គបនៃការបែកបាក់គ្នាដែរអានេះបើសិនជាយកណាខ្ញុំចង់បើខ្ញុំថាខ្ញុំមិនសំខាន់ពីរឿងទៅសុំគេឬមិនសុំទេប៉ុន្តែសំខាន់ត្រង់តើសង្គ្រោះជាតិយល់ខ្លួនឯងដែរឬអត់បើកាលណាសុំតើមានយុទ្ធសាស្ត្រអីបន្ទាប់ទៀតដែលត្រូវធ្វើចាអរគុណចាដោយសារតែមានប្រិមិត្តរងចាំតាមប្រព័ន្ធទូរស័ព្ទចង់ចូលរួមជាមួយនឹងកម្មវិធីនេះខ្ញុំសូមអនុញ្ញាតទទួលប្រិមិត្តមួយរូបទៀតគឺលោកសំតោសលោកវិសុទ្ធចានៅខេត្តកណ្ដាលជំរាបសួរលោកវិសុទ្ធបាទជំរាបសួរអ្នកបងហើយសូមជំរាបសួរលោកបណ្ឌិតជាមីមីនីលោកកនសវាងហើយសូមជំរាបសួរលោកកំសត់ពីចង្ងាយផងបាទជំរាបសួរបាទសួរបាទសូមខ្លីខ្លីដោយសារតែពេលវេលាចាស្ដាប់តាមហ្វូននោះវាលឿនស្ទើរស្ទើរបើស្ដាប់តាមអាការ live តោះវាច្បាស់
ចាសូមអញ្ជើញលោកមានប្រសាសន៍ពួកយើងលើកច្បាស់ទេចាសូមអញ្ជើញបាទហើយចិត្តខ្ញុំសូមចូលរួមទៅលើធានបតថាតើអតីតមន្ត្រីគណៈបកគង្គជាតិគួរតែចូលធ្វើនយោបាយវិញឬយ៉ាងណាឬក៏យើងគួរតែនិយាយប្រមាណថាគួរតែដាក់ពាក្យសុំសិទ្ធិធ្វើនយោបាយវិញឬក៏មិនស្នើសុំអញ្ចឹងណាបងសម្រាប់លោកយល់ឃើញយ៉ាងម៉េចជាប្រជាពលរដ្ឋម្នាក់បាទចំពោះខ្ញុំជាប្រជាពលរដ្ឋម្នាក់ដែលតែងតែតាមដានអំពីចំហរបស់គណៈបកនយោបាយមួយមួយក៏ដូចជាបានបោះឆ្នោតច្រើនណាស់ហើយដែរខ្ញុំយល់ឃើញថាក្នុងកាលៈទេសៈនេះគណៈបកអតីតមន្ត្រីក៏ដូចជាតំណាងរាស្ត្ររបស់គណៈបកប្រជាជាតិមិនបាច់ស្នើសុំទេមុននឹងក្រោយគោលគង់ទៅលោកនាយករដ្ឋមន្ត្រីគាត់ឲ្យមតិពិតនៅនោះចាហេតុអីគាត់ថាបាទខ្ញុំឃើញថាលោកនាយករដ្ឋមន្ត្រីជាមនុស្សដែលគាត់ចូលចិត្តស្រឡាញ់មុខមាត់ស្រឡាញ់គេជួសស្រឡាញ់គេឈ្មោះហើយប្រកាសនិយាយហើយគឺអស់ណាស់ក៏បានមួយឬពីរចឹងដែរយើងឃើញថ្មីថ្មីគឺមានអតីតមន្ត្រីជាន់ខ្ពស់លោកគង់គួមលោកគង់បូរ៉ានឹងសតជាទៅបំពេញមុខមាត់ឲ្យគាត់ដែរសម្ដែងគាត់ថាពុទ្ធគេសុំម្នាក់ម្ដងម្នាក់ម្ដងនិយាយឲ្យមិនបានបោះចាពួកយើងជាតាមដានទូបីខ្ញុំជាប្រជាពលរដ្ឋក្តីជាមន្ត្រីរាជការក្តីតែងតែលើតែតាំងតែងតែយល់ពួកគ្មានអ្វីផ្លាយទេការដឹកនាំប្រទេសរបស់លោកនាយករដ្ឋមន្ត្រីគឺដដែលដដែលទេគាត់ចូលចិត្តណាស់ហាលេងរបាយគេថាបើមិនតើថាមិនខាតទេបើមិនរួចខ្លួនក៏ចំណេញដែរគាត់ចូលចិត្តដែរយ៉ាងចាអរគុណលោកវិសុទ្ធដោយសារតែពេលវេលាយើងគិតមែនតែនហើយហើយនឹងខ្ញុំសូមសួរសូមអញ្ជើញសង្ខេបចាថាតើក្នុងកលវិស័កប្រជុំនៅពេលបច្ចុប្បន្ននេះដែលអន្តរជាតិជាពិសេសសហភាពអឺរ៉ុបរហូតដល់មហារដ្ឋអាមេរិកគេបានពមៀនជាតតហោហែនឹងតើក្នុងនាមតពួកគាត់ជាអ្នកនយោបាយទាំងបកឆាំងទាំងបកដឹកនាំរដ្ឋាភិបាលចា៎តើគាត់ទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រក៏ដូចជាមុខពលរដ្ឋដែលជាម្ចាស់ឆ្នោតយ៉ាងណានៅពេលដែលអត្ថប្រយោជន៍ឬក៏ផលប្រយោជន៍ដែលរបស់ប្រទេសជាតិមួយទាំងមូលត្រូវបានបាត់បង់ដូចជាប្រព័ន្ធអនុគ្រោះពន្ធដូចជាអ្វីៗលើកលែងតែអាវុធហោហែជាផលប្រយោជន៍ហើយកម្មករ 80,000 នាក់ត្រូវបានបាត់បង់ការងារធ្វើតើពួកគាត់គួរគិតយ៉ាងណាក្នុងមានតែពួកគាត់ជាអ្នកទទួលស្លឹកឆ្នោតពីពួកយើងទាំងអស់គ្នាដែលជាចាក់ឆ្នោតអរគុណលោកវិសុទ្ធចាអរគុណជម្រាបលាតែប៉ុណ្ណេះសិនចាអានេះខ្ញុំសូមផ្ដល់ឱកាសនៅក្នុងការឆ្លើយតបសំណួរនេះទៅកាន់លោកកំសុកលោកកំសុកឮទេចាអ្នកទទួលខុសត្រូវគឺអ្នកបង្កើតបញ្ហាហើយអ្នកណាក៏ដឹងដែរថាអ្នកបង្កើតបញ្ហាគឺក្រុមលោកហ៊ុនសែនដែលរំលាយគណៈបកសង្គ្រោះជាតិចាប់មេដឹកនាំគណៈបកសង្គ្រោះជាតិដាក់គុកមិនផ្ដល់ឱកាសឲ្យគេប្រកួតប្រជែងជាដើមគឺជាការរំលាយនៅសេរីភាពប្រជាធិបតេយ្យនៅប្រទេសកម្ពុជាដូច្នេះគេដឹងគ្រប់គ្នាទាំងគណៈកម្មការកម្មការនីក៏ដឹងពីព្រោះខ្ញុំបានតាក់ទងហើយមានបណ្ដាញសម្រាប់បញ្ជាក់ថាពួកគាត់ដឹងថាអ្នកបង្កើតបញ្ហាគឺលោកហ៊ុនសែនដូច្នេះរឿងនេះលោកហ៊ុនសែនមិនអាចកិច្ចពីការទទួលខុសត្រូវបានទេចា៎ហើយសម្ដីរបស់គាត់វាគ្រាន់តែជាការអង្វរឲ្យ117នាក់នោះទៅអនុវត្តយុទ្ធសាស្ត្រនយោបាយរបស់គាត់ទេអានឹងវាគ្រាន់តែជាតបិចយូរហើយបានជាគាត់ចាំបាច់ត្រូវចង់ឲ្យអតីតថ្នាក់ដឹកនាំគណៈប្រឆាំងនឹងចូលត្រឡប់ទៅវិញចា៎ពីព្រោះសង្គ្រោះជាតិវាបាត់ឈ្មោះមែនក៏ប៉ុន្តែប្រលឹងហើយនឹងស្មារតីនឹងនៅខ្លាំងមានន័យថាពេលកាលណាមានរូបរាងបាក់មកវិញទោះបីក្នុងឈ្មោះសង្គ្រោះជាតិឬមិនមែនសង្គ្រោះជាតិប្រលឹងនឹងស្មារតីនឹងចូលរូប
នោះវាខ្លាំងជាងដើមទៅទៀតម្ល៉ោះហើយទើបលោកហ៊ុនសែនរកវិធីឬរកល្បិចហើយល្បិចដែលគាត់ប្រើហ្នឹងវាដូចជាល្បិចគេហៅថាល្បិចយួនណាដែលកំទេចខ្មែរហើយឲ្យខ្មែរដឹងគុណទៀតមានន័យថាគាត់កំទេចគណៈបកសង្គ្រោះជាតិរួចឲ្យម្នាក់ទៅសុំសិទ្ធធ្វើនយោបាយពីគាត់គាត់ថាគាត់ផ្ដល់ឲ្យនោះជាគុណអាស្រ័យរបស់គាត់ខ្ញុំសូមបញ្ជាក់អញ្ចឹងអ្នក117អ្នកនោះបើទោះបីជាក្នុងរូបភាពណាក៏ដោយទោះបីរូបភាពរួមឬម្នាក់ក៏មិនត្រូវសុំសិទ្ធនយោបាយពីលោកហ៊ុនសែនក្នុងកាលៈទេសៈនេះទេពីព្រោះអ្វីកាលណាសុំនៅក្នុងកាលៈទេសៈនេះលោកហ៊ុនសែនដោះខ្លួនចេញពីសម្ពាធអន្តរជាតិបានយ៉ាងងាយដោយសារមានរូបភាពនយោបាយថ្មីនៅពេលដែលរូបភាពនយោបាយថ្មីនេះអត់ទាន់ទាំងបានជជែកចរចាថាប្រកួតប្រជែងគ្នាដោយរបៀបម៉េចផងឧទាហរណ៍កោជោបដែលគេកំទេចចោលហើយនោះតើនឹងមានការធានាច្បាស់លាស់ថាអាចមានកម្រិតដោយកោជោបក្រោយការបោះឆ្នោតឆ្នាំ2013 441ប៉ុណ្ណឹងឬអត់បើមិនបានប្រសើរជាងហ្នឹងក៏គួរតែប៉ុណ្ណឹងដែរចា៎ក៏ប៉ុន្តែដល់ពេលនេះយន្តការផ្សេងផ្សេងគឺវាអត់មានដើម្បីអាចបញ្ជាក់ថាមានការប្រកួតប្រជែងត្រឹមត្រូវស្របទៅតាមច្បាប់រដ្ឋធម្មនុញ្ញទេចា៎ដូច្នេះមិនគួរទេក្នុងការសុំសិទ្ធទូបីម្នាក់ឬក៏សុំទាំងមូលក៏ដោយលោកហ៊ុនសែនគាត់ទាល់យុទ្ធសាស្ត្រអ្វីដែលគាត់បានចងវាទៅជាចំណងសម្រាប់មុខឧទាហរណ៍ដូចជាការរំលាយគណៈបកសង្គ្រោះជាតិអត់មានហេតុផលអីសោះលើកឡើងអំពីការជាប់ពាក់ព័ន្ធរបស់លោកកឹមសុខាថាជាអ្នកក្បត់ជាតិក៏ប៉ុន្តែមកដល់ពេលនេះរកភស្តុតាងមិនឃើញថាលោកកឹមសុខាក្បត់ជាតិទាំងមិនទាន់កាត់ទោសថាលោកកឹមសុខាក្បត់ជាតិក៏ប៉ុន្តែទៅរំលាយគណៈបកសង្គ្រោះជាតិដោយគ្រាន់តែសំអាងរឿងហ្នឹងដូច្នេះនេះវាជាចំណងវណ្កបើទោះបីជាផ្លូវច្បាប់ក៏មិនដឹងដោះស្រាយយ៉ាងណាហើយបើទោះបីជាផ្លូវនយោបាយបើសិនជាដោះស្រាយឲ្យសង្គ្រោះជាតិរស់ឡើងវិញទោះឈ្មោះក្នុងឈ្មោះសង្គ្រោះជាតិឬក៏មិនមែនឈ្មោះសង្គ្រោះជាតិហើយមានការប្រកួតប្រជែងត្រឹមត្រូវក៏វណ្កដល់គាត់ក្នុងការបានអំណាចអរគុណលោកកំសកចា៎ដោយសារតែពេលវេលាយើងគៀកមែនតែនហើយសូមអធិស្ឋានអានេះខ្ញុំសូមកាត់លោកតែប៉ុណ្ណេះសូមអធិស្ឋានចង់ដឹងពីខាងលោកកនសវាងនៅក្នុងស្ថានភាពបែបហ្នឹងឯងមកដល់ចំណុចហ្នឹងឯងគឺអត់គិតថាអ្នកណាអ្នកផ្ដើមអ្នកណាខុសអ្នកណាត្រូវប៉ុន្តែតើគណៈបកទាំងពីរទាំងគណៈបកប្រឆាំងគណៈបកប្រជាជនឬមួយក៏សម្ដៅទៅលើរដ្ឋាភិបាលតើនៅក្នុងកលៈទេសៈបែបហ្នឹងគួរតែមានផ្លូវអីដើម្បីធ្វើរួមគ្នាជាប្រយោជន៍ជាតិប្រយោជន៍ប្រជាពលរដ្ឋចាសសូមអញ្ជើញគ្នាៗដោយសារពេលវេលាអរគុណឯតាមពិតបើនិយាយពីអមតគេថាអង្គខ្លាចជាបាយចាសបាទហើយកិច្ចការនេះដែលធ្វើនឹងវាធ្វើគួរទៅហើយអញ្ចឹងរឿងបើថាតើឆន្ទៈនៃអ្នកនយោបាយចង់បន្តសាច់រឿងនឹងទៅមុខទៀតឬមួយក៏ចង់ដោះស្រាយគ្នាសម្រាប់ខ្ញុំគិតថាគួរតែបញ្ឈប់ទៅកិច្ចការងារដែលបង្កើតឲ្យមានបញ្ហាទៅមុខទៀតគួរតែអ្នកនយោបាយនឹងអាចវិលចូលតុចរចាហើយយើងទៅជ័យគ្នាឡើងវិញទៅមិនសំខាន់ថាងាប់លើរស់ទេយើងកុំគិតរឿងងាប់លើរស់សំខាន់គេថាតើផ្លូវណាដែលអាចដោះស្រាយពីព្រោះយើងឃើញហើយថាបញ្ហាបានធ្លាក់មកក្រោយការបោះឆ្នោតនេះគឺថាបញ្ហាបានធ្លាក់មកទៅដល់ប្រជាពលរដ្ឋកម្ពុជាយើងជាច្រើនអំពីម្ចាស់ជំនួយជាពិសេស EBA ជាដើមដែលមានការព្រួយបារម្ភអំពីបញ្ហានេះដល់កម្មកករឯផ្សេងផ្សេងអញ្ចឹងរឿងដំណោះស្រាយរឿងសំខាន់បំផុតគឺការទៅជ័យចរចានេះហើយរកផ្លូវនយោបាយដើម្បីអាចដោះស្រាយបញ្ហានេះវាជាការប្រសើរជាងយើងអាចចោទការលើកចោទឬការលើកបញ្ហាដាក់គ្នាបាទចា៎
អរគុណលោកបដិទ្ធមីនីសូមអញ្ជើញខ្លីៗបាទបើយើងមើលគុំភាគីនៃវិបត្តិនយោបាយខ្ញុំមិនមើលត្រឹមតែ2គណៈបកទេគឺមាន3គឺមានបក2ធំធំដែលកណ្ដាលអំណាចគ្នាឈ្លោះគ្នាហើយនឹងរដ្ឋាភិបាលអញ្ចឹងទោះបីជាគណៈបកទាំង2នឹងកំពុងតែបញ្ជូនការបន្ទោសគ្នាទៅវិញទៅមកមកខាងរកត្រូវរៀងខ្លួនក៏ដោយក៏ប៉ុន្តែវានៅតែជាការទទួលខុសត្រូវទាំងស្រុងរបស់រដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នដែលជាអ្នកនាំនាវាកម្ពុជាបញ្ជាពីអ្វីដែលជាអាចជាផលប៉ះពាល់អវិជ្ជមានដែលនឹងកើតឡើងមកលើប្រទេសកម្ពុជានិងសង្គមនិងពលរដ្ឋកម្ពុជានៅពេលខាងមុខនេះជារឿងសំខាន់ហើយទី2ខ្ញុំគាត់តែបញ្ជាក់ថាសប្តាហ៍នេះខ្មែរយើងតែងតែនាំឲ្យនិយាយលេងតភាសាសោចលេងផងមែនផងថាសប្តាហ៍មិនមែនគណៈបកប្រជាជនខ្លាំងទេក៏ប៉ុន្តែគណៈបកសង្គ្រោះជាតិក៏នៅខ្សោយដែរអញ្ចឹងដរាបណាគណៈបកប្រជាសង្គ្រោះជាតិមិនមានឱកាសឬមិនធ្វើការពង្រឹងខ្លួនឯងឲ្យខ្លាំងទេខ្ញុំមិនរំពឹងថាគណៈបកកណ្ដាលអាចគេនឹងបទូដៃទេបាទសូមអរគុណអរគុណលោកកំសុកលោកមានពេល1នាទីតើលោកផ្ដាល់ជាយោបល់យ៉ាងម៉េចនៅក្នុងការដោះស្រាយបញ្ហាស្ថានភាពនៅក្នុងកលតិសៈបែបនេះចាខ្ញុំយល់ស្របអំពីទស្សនៈថាគណៈបកសង្គ្រោះជាតិត្រូវតែខ្លាំងហើយរឹងមាំចំណុចធំមួយជានយោបាយអន្តរជាតិនៅពេលនេះយើងឃើញថាចិននិងអាមេរិកពិតជាមានទំនាស់គ្នារឿងពាណិជ្ជកម្មហើយចិនកំពុងតែក្តោបក្តាប់បងវល់ប្រទេសកម្ពុជាបានតាមចិត្តដូច្នេះប្រសិនបើគណៈបកសង្គ្រោះជាតិមាននយោបាយការបរទេសខ្លាំងដោយកម្លាំងរួមគ្នានៅក្នុងការជំរុញសហរដ្ឋអាមេរិកឲ្យនិយាយហើយនឹងជួយមានន័យថាអាមេរិកអាចជួយបានពីព្រោះប្រសិនបើអាមេរិកបើកឱកាសឲ្យចិនមានប្រយោជន៍ពាណិជ្ជកម្មជាមួយអាមេរិកដែលមានទំហំទឹកប្រាក់រាប់រយពាន់លានដុល្លារជាមួយអាមេរិកនោះដូច្នេះចិនអាចបន្ធូរដៃពីលោកហ៊ុនសែនខ្លះហើយម្លោះហើយចំណុចនេះហើយដែលគណៈបកសង្គ្រោះជាតិត្រូវពិនិត្យពិច័យមែនទែនក្នុងការរួមកម្លាំងគ្នាឲ្យខ្លាំងហើយធ្វើនយោបាយការបរទេសឲ្យលេចធ្លោជាមួយនឹងសហរដ្ឋអាមេរិកដើម្បីនិយាយជាមួយចិនបានពីព្រោះកាលណាអាមេរិកផ្ដល់ប្រយោជន៍ឲ្យចិនចិនយកប្រយោជន៍រាប់រយពាន់លានដុល្លារពីអាមេរិកហើយមិនអាចមិនបន្ធូរដៃនៅប្រទេសកម្ពុជាទេហើយកាលណាចិនបន្ធូរដៃនោះក្រុមលោកហ៊ុនសែនពិបាកនឹងដោះស្រាយនៅការងើបឡើងនឹងការតវ៉ារបស់ប្រជាពលរដ្ឋហើយកម្លាំងដែលគាត់ត្រៀមសម្រាប់ទប់ទល់នឹងការតវ៉ាណាមួយនឹងវិខ្សោយដូច្នេះគាត់ទាត់ច្រកគាត់ទាត់ច្រកគាត់នឹងងាកមកចរចារកយន្តការដើម្បីប្រកួតប្រជែងក្នុងលក្ខខណ្ឌមួយដែលអាចចូលរួមបានខ្លះវិញហ៎ចា៎ដូច្នេះអរគុណគណៈបក្សសង្គ្រោះជាតិត្រូវខ្លាំងត្រង់ចំណុចហ្នឹងចា៎អរគុណដែលពេលវេលានៃកម្មវិធីមិនអំណោយផលឲ្យយើងជជែកជាបន្តទៀតទេនេះខ្ញុំសូមបិទបញ្ចប់នៅកិច្ចពិភាក្សាទៅលើប្រធានបទយើងថ្ងៃនេះតែត្រឹមប៉ុណ្ណេះសូមថ្លែងអំណរគុណដល់វាគ្មិនទាំង3រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃជើញចូលរួមបកស្រាយយ៉ាងក្បោះក្បាយជុំវិញទៅនឹងសំណួររបស់នាងខ្ញុំក៏ដូចជាការលើកឡើងជាសំណួររបស់ប្រិមិត្តហើយសូមអធិស្ឋានផងដែរប្រិមិត្តដែលនាងខ្ញុំមិនបានអាននៅខមមិនរបស់ប្រិមិត្តដែលបានខមមិននៅក្នុងខ្ទង់ខមមិននៃទំព័រ Facebook vdhotnews.com ដែលសារមានខមមិនបានចា៎ដូច្នេះប្រសិនបើលោកអ្នកចង់ដឹងថាតើទូរទស្សនិកជនដែលតាមដានទស្សនានឹងមានខមមិនឬក៏ទស្សនៈមតិយោបល់យ៉ាងម៉េចអាចចូលទៅមើលខ្លួនឯងចា៎នៅក្នុងខ្ទង់ខមមិនបានចា៎សម្រាប់ពេលនេះនាងខ្ញុំរួមជាមួយនឹងវាគ្មិនទាំងនៅក្នុងបន្ទប់ផ្សាយនិងក្រៅបន្ទប់ផ្សាយនឹងក្រុមការងារសូមលំអរកាយគោរពលាតែប៉ុណ្ណេះចា៎